បាទជំរាបសួរបងប្អូនអ្នកគ្នាដែលកំពុងតែធ្វើការតាមដានទស្សនាវីដេអូមួយនេះជាទីមេត្រីនៅក្នុងថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនតទៅទៅនឹងរបៀបនៅក្នុងការធ្វើការដោនឡូតវីដេអូចេញពីក្នុងTikTok ឌូយិនខៃសុដោយសារតែមានបងប្អូនយើងថ្មីថ្មីមួយចំនួនគាត់ចូលមកហើយគាត់អត់ដឹងពីរបៀបនៅក្នុងការដោនឡូតអញ្ចឹងសំណួរនេះគឺការឡើងញឹកញាប់ អញ្ចឹងខ្ញុំចង់ថតវីដេអូបង្ហាញបងប្អូនអ្នកគ្នាតាមដងតើមានស្រួលហើយខ្ញុំព្យាយាមសង្ខេបខ្លីត្រួសៗអញ្ចឹងតោះកុំឲ្យខាតពេលយូរយើងចូលទៅទាំងអស់គ្នាមកបងអាចចូលមកកាន់វេបសាយខ្ញុំបានគឺkh.mmo.kh.mmo.com ចូលមកក្នុងហ្នឹងហើយយើងស្ក្រូលចូលមកក្រោមមកបន្ទាប់មកទៀតយើងចូលទៅកន្លែងspecial នេះគឺ ដោនឡូតទីកតុកខៃសុងបាទចូលមកក្នុងហ្នឹងមកចូលមកក្នុងហ្នឹងខ្ញុំមានរៀបរាប់ពីដំណាក់ការសំខាន់សំខាន់មុននឹងយើងធ្វើការប្រើប្រាស់សេវីសនឹងបានឬក៏ប្រើប្រាស់វេបសាយនឹងបានទីមួយគឺយើងចូលទៅទាញយកកម្មវិធី Git ហើយនឹងដោនឡូតIDM អញ្ចឹងសម្រាប់បងប្អូនថ្មីចុចនៅលើនឹងមួយមកពីពួកខ្ញុំដាក់លីងនៅក្នុងហ្នឹងចុចចូលមក Git វាត្រូវឲ្យយើងតឡើងកម្មវិធី Git យើងចុចមកគឺចូលមកដល់កន្លែង Git អញ្ចឹងយើងដោនឡូតហើយតឡើងទៅហើយចូលមកវាត្រូវការ IDM មួយទៀតអញ្ចឹងយើងចុច IDM ហ្នឹងទៅគឺវាឡើងមកកន្លែង IDM អញ្ចឹងបងប្អូនតឡើង IDM ទៅហើយនៅក្នុងនេះ IDM គឺវាមានប្រភេទ trialist បានន័យថានៅពេលដែលបងប្អូនប្រើប្រាស់សុពលភាពវា Pod 30 ថ្ងៃយើងចុច trialist ហ្នឹងទៅយើងអាចប្រើបាន 30 ថ្ងៃទៀត នេះខ្ញុំធ្វើបែបនេះគឺជៀសវាងកុំឲ្យបងប្អូនអ្នកគ្នាប្រើក្រែកអញ្ចឹងបន្តមកទៀតជំហានទី2គឺត្រូវដោនឡូតយកធូលខៃសុអញ្ចឹងចុចចំហ្នឹងមកគឺវានឹងចូលទៅធូលខៃសុត្រង់ចំណុចនេះខ្ញុំចង់បង្ហាញបងប្អូនអ្នកគ្នាថាពីមុនគឺ website យើងដោនបានទាំង3TikTok ឌូយិនខៃសុប៉ុន្តែបន្ទាប់ពីខៃសុមានបញ្ហាគឺយើងបានបំបែកធូលរបស់យើង ខៃសុដាច់ដោយឡែកគឺប្រើធូលផ្សេងដើម្បីដោនឡូតអញ្ចឹងធូលខៃសុគឺយើងត្រូវប្រើធូលខៃសុមួយផ្សេងហើយ TikTok Duyin គឺយើងអាចដោនឡូតជាមួយនឹង website របស់យើងបានធម្មតាហើយជំហានទី 3 គឺយើងត្រូវធ្វើការចុចឈ្មោះបាទ register ជាមួយនឹង website Bensy អញ្ចឹងយើងអាចចុច register ឬក៏ចុចកន្លែង website Bensy នេះវានឹងឡូតមកកាន់ website Bensy ដើម្បីឲ្យបងប្អូនចុះឈ្មោះហើយរបៀបនៅក្នុងការចុះឈ្មោះគឺអត់ពិបាកទេបងប្អូនគ្រាន់តែធ្វើការបញ្ចូលនៅ username password ហើយនឹង លេខ Telegram ចូលទៅក្នុង ការចុះឈ្មោះហ្នឹងទៅគឺជាការស្រេចបាទដោយសារវារៀងយូរបន្តិចអញ្ចឹងយើងចាំវាតិចមក បន្ទាប់ពីយើងចុចគឺវាចេញមកបែបនេះអញ្ចឹងយើងចុចកន្លែងរេនជីស្ទ័របាទចុចកន្លែងរេនជីស្ទ័រហើយបន្ទាប់មកទៀតយើងដាក់នៅ account ឈ្មោះ account លេខ code បាទលេខ code ផ្ទាល់ខ្លួនហើយកន្លែងនេះបើសិនជាវាអត់មាន VIP 63 ដងទេអ្នកទាំងអស់គ្នា Y VIP 63 ដងទៅហើយខាងក្រោមនេះគឺជាលេខ Telegram របស់យើង អញ្ចឹងបន្ទាប់ពីយើងបំពេញឈ្មោះហើយយើងអាច submit register ទៅណាបាទហើយមួយទៀតបន្ទាប់ពីយើង submit register ហើយបងប្អូនអាចធ្វើការផ្ទេរប្រាក់មកកាន់ APA របស់ខ្ញុំបាទនៅខាងក្រោមនេះគឺជាលេខ APA របស់ខ្ញុំឬក៏បងប្អូនអាចចូលទៅកាន់ក្រុម V Media ដើម្បីមើលឬក៏ដើម្បីស្នើសុំឲ្យ free តេស្តមួយថ្ងៃពីព្រោះបន្ទាប់ពីចុះឈ្មោះហើយយើងអាចឲ្យ free តេស្តបានមួយថ្ងៃប៉ុន្តែបងប្អូនត្រូវចូលទៅក្នុងក្រុម បាទចូលទៅក្នុងក្រុម AV Media របស់យើងបន្តមកទៀតបងប្អូនត្រូវធ្វើការដាក់ឈ្មោះរបស់បងប្អូន request ទៅ admin ថា I want to test one day គាត់នឹងធ្វើការបើកឲ្យយើងតេស្តបានមួយថ្ងៃ អូខេអញ្ចឹងខ្ញុំសូមបកទៅក្រោយវិញបាទដល់ចំណុចទី 5 គឺរាល់បញ្ហានិងចម្ងល់ផ្សេងៗគឺសាកសួរនៅក្នុងក្រុមណាអញ្ចឹងយើងចូលមកក្នុងក្រុមមកបាទក្រុម AV Media ដោយសារនេះបាទយើងចុចជាន់គ្រប់មកបងប្អូនអាចចូលមកក្នុងក្រុមណាគឺមានគ្នាយើងជួយ support ច្រើនហើយក៏មានផងដែរនៅកន្លែងភីនមីសេកបងប្អូនអាចមើលបាទនេះគឺជាលេខ APA របស់ខ្ញុំហើយនិងលេខគណនី SC data ton chat អញ្ចឹងបងប្អូនធ្វើការ follow តាមជំហានទី 1
tí 2 tí 3 tí 4 hay nưng tí 5 mà cứ jeung aich prap prap ban hay cứ ngi sruol men tên khnyom kot tha do chi ot cham bach pahang ampi robiem no knong ka prap prap te a ni khnyom pahang chi ruom ba pahang chi ruom dambai ye bong bon thmey kot aich yol tha ta mon dang tha chol thoe aich khlap anchang tí 1 cứ download git nưng idm bto ma tiet teng yo a tool សម្រាប់ download Kuaishou ហើយបន្តមកទៀត ចុះ ឈ្មោះ register ជាមួយនឹង website Bensy ហើយ ចំពោះ របៀប នៅ ក្នុង ការ ប្រើ ប្រាស់ គឺ ខ្ញុំ មាន video ផ្សេង ទៀត ដែល អាច ឲ្យ បងប្អូន ធ្វើ ការ មើល បាន ហើយ ខ្ញុំ នឹង ដាក់ link នៅ end screen បន្ទាប់ ឬ ក៏ នៅ ខាង លើ ដើម្បី បងប្អូន អាច ចុច ចូល មើល បាន បាទ អញ្ចឹង video នៅ ថ្ងៃ នេះ គឺ ខ្ញុំ ចង់ បង្ហាញ តែ ប៉ុណ្ណេះ ទេ បាទ អរគុណ ជម្រាប លា